ូមស្វាគមន៍សាជាថ្មីម្ដងទៀតមកកានកម្មវិធីការចាប់ឆ្នោតលីនំសំណាងលេខ639បាទជួបគ្នាសាជាថ្មីនៅក្នុងវគ្គនេះបងប្អូនកំពុងតែទន្ទឹងរង់ចាំផងដែរចង់ដឹងនៅលទ្ធផលតើមានម្ចាស់ជផតឬក៏អត់សម្រាប់យប់នេះហើយមុននឹងជម្រាបជូនបងប្អូនបាទឥឡូវនេះយើងសូមធ្វើការសម្ដែងសំណាងជាមួយអតិថិជនយើងផ្ទាល់បាទចង់ដឹងពីចំណារអារម្មណ៍របស់គាត់បាទតើសូមជម្រាបសួរបងបាទអនុញ្ញាតស្គាល់ឈ្មោះផងតើបងឈ្មោះអ្វីហើយជឿមកពីខាងណាដែរបងខ្ញុំឈ្មោះរិទ្ធមកពីខាងអូដាំមកអូដាំបាទបាទអូដាំអូដាំនៅភ្នំពេញយើងទេបាទភ្នំពេញបាទយប់នេះឈ្នះប្រមាណដែរបងយប់នេះខ្ញុំឈ្នះ4លានរៀល4លានរៀលលើកទីប្រមាណហើយសម្រាប់4លានរៀលនេះលើកទី1បងលើកទី1ក៏ប៉ុន្តែពីមុនធ្លាប់ឈ្នះរង្វាន់លុយចិត្តផ្សេងផ្សេងទៀតដែរទេបងកាលពីមុនអត់ធ្លាប់ហ្នឹងប៉ុន្តែគ្រាន់ថា4លានរៀលនេះគឺខ្ញុំឈ្នះជាលើកទី1ហើយក៏ជាលើកទី1ក្នុងការលេងរបស់ខ្ញុំដែរអូហូបាទវាសេវសាមែនតើសម្រាប់អតិថិជនថ្មីលេខទី1ឈ្នះ4លានបាទពិតជាពិសេសមែនតើចានេះខ្ញុំសងសម្ដែងរាល់ថ្ងៃតើតាន់បាន4លានទេណាបាទពិតជាបាទកំពូលមហាសម្ដែងហើយហើយឥឡូវនេះមានអារម្មណ៍យ៉ាងម៉េចដែរបន្ទាប់ពីឈ្នះលេខទី1ហើយធ្វើការចាប់ឆ្នោតដោយខ្លួនឯងផ្ទាល់តែម្ដងនៅពេលដែលខ្ញុំបានឈ្នះទឹកប្រាក់4លានរៀលនេះហើយគឺខ្ញុំមានអារម្មណ៍នឹងសប្បាយចិត្តហើយក៏ខ្ញុំមានរំលឹកចិត្តថាវាពិតជាមានដែលថារង្វាន់ពិតប្រាកដមែនហើយរិទ្ធាដល់ពេលអញ្ចឹងទៅខ្ញុំមានថាទំនុកចិត្តហើយនៅថាមានការចង់បន្តការលេងដើម្បីចង់បានរង្វាន់ធំដូចជែកផតហ្នឹងហ្មងបាទបងអរគុណច្រើនហើយឥឡូវនេះមានពាក្យប្រាប់អីសម្រាប់ផ្ដាំផ្ដាំដល់បងប្អូនយើងដែលចង់ឈ្នះដូចជារូបបងផងដែរខ្ញុំសូមផ្ដាំផ្ដាំទៅបងប្អូនជាអ៊ំពូមីងអ្នកនេះថាខ្ញុំត្រាកនឡូតូនេះនេះឬនួយរំដំណាងនេះពិតជាមានពិតប្រាកដមែនហើយបើសិនជាអ្វីដែលខ្ញុំនិយាយគឺសិតជាការពិតអញ្ចឹងដូចថាដូចខ្ញុំនិយាយហ្នឹងគឺម្ដងនេះគឺខ្ញុំចាប់ដើមលេងហើយខ្ញុំមកចាប់ដើមឈ្នះបាន4លានរៀលដោយការខ្ញុំធ្វើការទិញតាមរយៈតាមទូរស័ព្ទដៃដែលប្រព័ន្ធ Smart បាទហើយសូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបើសិនជាមានការលេងសូមជូនពរឲ្យមានការឈ្នះរង្វាន់ដូចខ្ញុំឬដូចជាអតីតជនអតីតដូចជារង្វាន់ Jackpot 500,000 ដុល្លារផងដែរបាទបាទអរគុណបាទពិសេសភាសាមែនតើក្បោះក្បាយមែនតើបាទអរគុណច្រើនក៏មកបងប្អូនទន្ទឹងរង់ចាំយូរឥឡូវនេះក៏សូមក្រុមជើងបាទមីស្តូលេកានីយោលីក្រុមឆ្នាំនេះនៅសំណាងធ្វើការប្រគល់រង្វាន់ជូនបងប្រុសដែលមានសំណាងឈ្នះ4លានរៀលបាទលេខទី1ឈ្នះ4លានរៀលតែម្ដងបាទដូច្នេះអតិថិជនគ្រប់រូបពិតជាអាចឈ្នះដូចជាបងប្រុសផងដែរបន្តជាមួយនឹងការផ្សព្វផ្សាយដល់អ្នកគ្នាមួយខ្សែតម្លៃត្រឹមតែ2000រៀលតែប៉ុណ្ណោះបាទអរគុណច្រើនបាទ Thank you មីស្តូលេបាទពិសេសភាសាមែនតើបាទលើកទី1បងអរគុណបងជួយពោសំឡេងល្អបាទអាចសម្រាប់បានផងដែរបាទ